伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自救。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。伏你身邊，微絲呼吸擦肩，不速之約讓一切成試煉。Đặc tờ Vinh Chào Tư Hãy đây chạm bài pra cầm lăng Chồng sinh Dương prap ai Bà mình phó trang ai mà chạp dừng cho mình chẳng tuyệt dương là đăng ai chọc cục Trong prap lúc Ban hai Tên ở đây nam một bò dương Dương không bị sọt bao trang lục bạ Cùng cực thả lui từ hơi ai prap ban Vì cái chạy hai nơi Tọc của Dương Trong thử Vinh Ban hai Chồng sinh công Chồng sinh công khoa ấy Lúc trên chiếm hai Chứ khăn tí Rồi bố tay chuột vô thằng Nam tới liệp tư Hàm có bạn hơi Cún Mà đây chứ Prap hơi Tha rương tôi tách cùng phải ấy Ai bẹt bình nịch tay Ai sả bái chân Sả bái chân hai nơi Cho lột tháng đăng rương đi hai nơi Trong con tay ta xua trình chiều với Mình sẽ mang thác lại chỉ bài này sao Còn mà rõm ấy Cho mình dễ prap lột tháng thế Cún Xâm tập hăng, phạch sang niên Xâm nang hai đến nơi chùm mùi niên Lấy cô từng ón ở khăn ni Ở con hai phang phang Mình ai tê, khám tật phá ca săn hai Robot xâm khăn bài nín Hãy đấy cần nghỉ phịch mà lấy Mình phần đăng tê Cái con thua rồi bài ca ai lột rồi học đọc chọt cô lột đăng đại tê Ê Chưa lính cạt ấy ón Sao mình cạt ấy tê Con bà rằm ấy Rồi bọc kê Đắc ta vẫn học ở chăn tay toàn nơi cả đây Nhà mày sưu bởi giặt rồi liệu mốt Sao đăng hai Tam bất rồi bài cá Chăm thua tam coi các bán Hãy ấy từ khỏng prăng chẳng ní Mơ dân sân cho, bà rằm bên niên này Mình nè bà rương mình nè chơi chào xóm kia mình tên Tại ca nghĩa đã cục nghĩa không thua giang lục bắn Trời kì lụi dọc tới Thám tặng bạc bó đọc rùm phùn tiến Baរបស់លោកនិយាយត្រូវដែលសំខាន់គឺត្រូវរកជនបង្កប់នៅក្នុងរោងចក្រឱសថឲ្យបានសិន Chân bằng cặp men tê ទិន្នន័យដែលចេញជាវាយយកមកប្រកាំងខ្ញុំបានត្រួតពិនិត្យរួចទៅហើយសឹងទៅដូចរបស់យើងបេះដាក់តែរោងចក្ររបស់គេចាប់ផ្ដើមពិសោធន៍ក្រោយយើងបានន័យថាបើហុងជើគ្មានអ្នកបញ្ចេញទិន្នន័យទេវាគ្មានមូលហេតុអ្វីផ្សេងនោះទេ Bạp ní mình bị bạ tê Bà dương chẳng rỡ chân bằng cóp Tha mình trời tếព្រោះជំហានការផ្ញើទិន្នន័យតាំងពីការពិសោធន៍ដល់លេខាសូម្បីតែអ្នកកូពីក៏បានឃើញទិន្នន័យចង់លួចមិនមែនជារឿងពិបាកទេ ប្រហែលអ្នកក៏ដោយព្រោះយើង3នាក់ក៏នៅក្នុងនេះ លោកនិយាយត្រូវព្រោះថាពួកយើង3នាក់មានឱកាសប៉ះពាល់ស្ថិតិច្រើនជាងអ្នកផ្សេងត្រូវដាក់ពួកយើងចូលជាមួយដែរ អញ្ចឹងក៏បានខ្ញុំនឹងទៅធ្វើបញ្ជីឈ្មោះហើយទៅស៊ើបឲ្យបានច្រើនឈ្មោះ ឡោះ រកជនមកកប់ដល់ណាហើយកំពុងតែស៊ើបប៉ុន្តែមិនទាន់បានតម្រុយឯធ្វើការយ៉ាងម៉េចជីងជាវ័យកំពុងតែប្រជែងជាមួយនឹងពួកយើងរកជនបង្កប់ក្រឃើញឱកាសចាញ់កាន់តែខ្ពស់ លោកថាងខ្ញុំគិតថាយងសើនគឺចង់ស៊ើបឲ្យបានច្បាស់សិនគឺមិនចង់មូលប្រកាច់មនុស្សល្អទេ យើងគួរទៅរកជនសង្ស័យសិនហើយចាំស៊ើបលោកគិតថាអ្នកណាគួរសង្ស័យជាងគេជាដុកទ័រវិនដែរទេហេតុអីឯងសង្ស័យគេត្រូវផ្លាស់ប្ដូរយ៉ាងខ្លាំងតែងខ្លួនស្អាតបាត់មកធ្វើការហើយគេក៏មើលខុសត្រូវទិន្នន័យទាំងអស់នេះគេគិតអ្វីអ្នកណាទៅដឹងទៅ Michael ដុកទ័រវិនជាមនុស្សស្មោះត្រង់ហើយសាមញ្ញក្រៅពីពិសោធន៍ឆ្នាំគេមិនដែលខ្វល់ពីអ្វីទេហើយដែល
មករយៈនេះដែលគេតែងខ្លួនស្អាតព្រោះគេធ្វើជាមិត្តស្រីខ្ញុំលោកនិយាយបែបនេះចោទថាមិត្តស្រីខ្ញុំក្បត់ក្រុមហ៊ុនណាយ៉ុងស៊ិនកុំឲ្យអារម្មណ៍អូសទាញអ្នកផ្សេងគេធ្វើឯងមើលដឹងស្រួលធ្លាប់គិតទេថាហេតុអីដុកទ័រវិនតាក់ទងជាមួយឯងអាចទៅរួចទេថាចិត្តដិតឯងហើយធ្វើការងាយស្រួលជាមនុស្សចិត្តដិតកាន់តែអាចក្បត់យើងបានទម្រាំអីជាមិត្តស្រីឯងក៏អញ្ចឹងដែរថាមិនត្រូវឯងអាចក្បត់ជាមួយយើងព្រោះយើងមិនលើករោងចក្រឲ្យឯងអត់ទេខ្ញុំមិនធ្វើអញ្ចឹងទេប៉ះឯងមិនធ្វើស្រាប់ហើយលោកថាងខ្ញុំស្គាល់ដុកទ័រវិនយូរណាស់មកហើយគេមិនជាមនុស្សបែបហ្នឹងទេគេមិនជាជនបង្កប់ទេស្គាល់ច្រើនឆ្នាំតើវាយ៉ាងម៉េចហ៊ានធានាដែរទេដែលយើងនិយាយគ្នាជាគម្រោងពិសោធន៍ឆ្នាំរាប់ពាន់លានទីផ្សារជាសមរភូមិដុកទ័រអូហុងជឺជាអាណាចក្រដែលខ្ញុំប្រើពេលរាប់សិបឆ្នាំកសាងវាឡើងមកឆ្លងកាត់ព្យុះភ្លៀងយ៉ាងច្រើនអាចឆ្លងផុតស្លាប់រស់បានដឹងដែរទេថាព្រោះអ្វីព្រោះខ្ញុំជាមនុស្សដែលចេះប្រុងប្រយ័ត្នបំផុតលំអិតបំផុតមិនងាយទុកចិត្តឯណាដោយងាយដែលពួកលោកជឿទុកចិត្តដុកទ័រវិនមានតែពីរហេតុផល1គេមិនដឹងអីពិតមែន2គេប្រកែសម្ដែងបោកគ្រប់គ្នាបានទាំងអស់ខ្ញុំចង់ឲ្យពួកលោកត្រួតពិនិត្យដុកទ័រវិនលោកថាងខ្ញុំថាធ្វើបែបនេះមិនល្អទេដុកទ័រអូខ្ញុំថាប៉ាខ្ញុំនិយាយត្រូវផលប្រយោជន៍ក្រុមហ៊ុនត្រូវមកមុនម្យ៉ាងទៀតពួកយើងមិនជឿថាដុកទ័រវិនជាខ្មាំងមិនថាពួកយើងសើបយ៉ាងណាក៏អត់ប្រយោជន៍លោកប៉ាខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េចយ៉ុងស៊ិនហើយមិនក៏លោកនិយាយបែបនេះមិនលោកប្រាប់ថាដុកទ័រវិនគឺជាមុនស្រីរបស់លោកបើគេដឹងថាលោកប្រាស្នេហាទៅបោកគេនឹងឈឺចាប់រំខានកុំឲ្យគេដឹងទៅដុកទ័រអូរឿងនេះពាក់ព័ន្ធនឹងភាពស្លាប់រស់របស់រោងចក្រឱសថទោះជាលោកមិនយល់ស្របខ្ញុំថារឿងដែលកើតឡើងក្នុងថ្ងៃនេះអ្នកដែលមានចំណែកដឹងឮនឹងមិននិយាយចេញទៅក្រៅជប់ថ្មនេះឲ្យមិនតាន់កេងទៀតមើលទូរទស្សន៍មែនទេបងចេះចិត្តមើលកម្មវិធីបែបនេះឬបើកទូរទស្សន៍ចោលកំដរខួរក្បាលបងគិតថាប៉ាដូចបងការរកសតិអារម្មណ៍មុនកូនការឬអត់មិនបានទេស្អែកត្រូវទៅរកម៉ាទីនឲ្យគេពិនិត្យបងបន្តិចចង់នាំបងទៅរកពេទ្យសម្ភពដែរអត់និយាយលេងបានក៏ល្អហើយបងកាត់អីគិតរឿងរោងចក្រឱសថអីបងប្រសើរឆ្នាំច្រើនឆ្នាំមកហើយទោះជាមានហើយការស្មុគស្មាញពិបាកឬក៏ក្តៅក្រហាយប៉ុណ្ណាបងក៏ជឿជាក់ថាអាចដោះស្រាយបញ្ហាបានតែពេលដែលពាក់ព័ន្ធនឹងមនុស្សមានច្រើនយ៉ាងដែលបងគិតមិនយល់ហើយដល់ថ្នាក់មិនដឹងថាត្រូវចាត់ការយ៉ាងម៉េចជួនកាលបងក៏គិតថាមនុស្សយើងវាគួរឲ្យខ្លាចជាងបិសាចទៅទៀតពេលនេះបងមិនបានធ្វើដើម្បីលុយនឹងគេឈ្មោះតែការងារដែលបងធ្វើអាចជួយមនុស្សបានប៉ុណ្ណឹងក៏អូខេហើយបងយល់ទេបងយល់ហើយតែមានរឿងសម្ងាត់មួយខ្ញុំចង់ប្រាប់បងពេលខ្ញុំនិយាយឲ្យបងហាមខឹងម៉ាក់ជាបណ្ដាញបការបស់ហ៊ុយមើយម៉ាក់អត់បានការហេតុអីក៏ម៉ាក់ធ្វើបែបនេះលើកូនស្រីបកាឲ្យស្រីម្នាក់នោះមិនបានហើយយ៉ាពេលហ៊ុយមើយកាត់មកសុខភាពទន់ខ្សោយអ្នកម៉ែក៏មិនរឹងមាំតែអ្នកម៉ែព្រមលើកហ៊ុយមើយឲ្យម៉ាក់ទៅចិញ្ចឹមកុំថាអ្នកម៉ាក់អីផ្ដាស់មែនធ្វើជ្រុលពេកទៅដឹងតដើមប៉ាទៅហើយនៅមកតដើមប្អូនស្រីទៅទៀតមិនបានទេខ្ញុំត្រូវនិយាយជាមួយគេអត់ដឹងរឿងហេបងកុំឆេះឆាវអីមែនហើយបើកូនទៅនិយាយពេលនេះហ៊ុយមើយគេគិតយ៉ាងម៉េចមែនហើយម៉ាក់តើដឹងខុសហើយគាត់ប្រាប់ថាចាំឲ្យហ៊ុយមើយអបអរថ្ងៃកំណត់ជាមួយគាត់រួចហើយគាត់នៅនិយាយរឿងនេះជាមួយហ៊ុយមើយម៉ាក់នៅជឿស្រីម្នាក់នោះទៀតជឿមកយូរហើយតែប្រហែលថ្ងៃទៀតតើកូនកុំឲ្យរឿងរាលដាលអីណាដែលសំខាន់គឺពេលនេះយើងគួរប្រាប់ហ៊ុយមើយយ៉ាងម៉េចស្មានបដលថាអ្នកស្និទ្ធស្នាលចិត្តដិតជាមួយខ្ញុំបំផុតបែរជាមានរឿងលាក់បាំងនឹងខ្ញុំសម្រាប់ថាខ្ញុំនៅជឿចិត្តអ្នកណាទៀតបានទៅដុកទ័រអូខេទេអូខេកំពុងគិតពីរឿងការងារអ្នកស្រីហួងជួយប្រាប់ម្ដងទៀតទៅមើលថាមិនស្រួលត្រង់ណាមួយរយៈនេះឧស្សាហ៍ឈឺកាពះពេទ្យចិនប្រាប់ថាសំណើមកាពះតែពេលផឹកថ្នាំចិនហើយកាន់តែឈឺលើសដើមទើបមករកដុកទ័រមួយរយៈនេះអ្នកស្រីបានហូបសូគីម៉ាឡាដែរទេអត់ទេមិនឈឺពោះមិនក្អួន
ស្ដាប់មើលទៅដូចជារលាកក្រពះ ដឹងដែរ ណែកាពះសំណើមគឺកាពះទុនខ្សោយមិនធ្វើការហូបអាហារធាតុត្រជាក់ធ្វើឲ្យឈឺកាពះរៀលមកដល់ពោះវៀនទៅឈឺកាន់តែខ្លាំងអូយលើកនេះធ្វើយ៉ាងម៉េចទៅ ដឹងច្បាស់ឬអត់កុំចេះតែស្មារតីផ្ដាស់ មិនបានស្មានខ្ញុំផឹកថ្នាំចិនតាំងពីតូចដល់អាចធ្វើជាពេទ្យបានអ្នកស្រីហួងត្រូវតមអាហារដែលមានជាតិម្សៅនិងធាតុត្រជាក់តែខ្ញុំសូមណែនាំទៅរកពេទ្យចិនម្ដងទៀតទេចាអរគុណហើយអញ្ចឹងខ្ញុំនាំគាត់ទៅសិនហើយ ស្មានម្ដងថាហុយមើយដឹងរឿងថ្នាំចិនល្អយ៉ាងនេះ ប្រកាសណាស់ខ្ញុំធ្វើកំប៉ុងថ្នាំតាំងពីតូចម្លេះចំណែកម៉ាក់ជាពេទ្យចិនរៀនបានតិចតួច ហុយមើយនាងមានទេពកោសល្យធ្លាប់គិតទេថាចង់ធ្វើការផ្នែកនេះ ធ្វើពេទ្យចិនណាមិនធ្វើទេ ហេតុអីទៅរឿងថ្នាំដែលពិបាកយល់តែឯងប្រកែបកស្រាយមករៀនពេទ្យចិនគួរឲ្យស្ដាយណា ពួកបងកុំឲ្យម៉ាក់ដឹងណាខ្លាចគាត់ហៅខ្ញុំទៅជួយនៅ clinic ពេទ្យចិនដល់ពេលនោះបងចដូនមួយហុយនឹងប្រើខ្ញុំតែម្នាក់ខ្ញុំមិនលេងចូលទេនៅបែបនេះល្អហើយទំនេរក៏ចូលទៅជួយមិនរងសម្ពាធ ហុយមើយឯងធ្វើខ្លួនឯងបែបនេះមិនល្អនោះទេណាពី3ឆ្នាំទៀតបើគ្មានវិជាជាប់ខ្លួនទេឯងមកស្ដាយក្រោយមិនបានទេ បងប្រុសនាងនិយាយត្រីនាងត្រូវគិតឲ្យបានល្អបើមានទេពកោសល្យផ្នែកនេះបើមិនយល់ត្រង់ណាអាចសួរម៉ាក់នាងបាន សួរម៉ាក់ហើយប្រាប់តាមត្រង់តាំងពីកើតមកខ្ញុំមិនចេះខ្លាចអីទេខ្លាចតែត្រូវម៉ាក់ត្រួត សាងគិតថាគេមិនមែនជាម៉ាក់គិតថាជាគ្រូម្នាក់បានទេ ខ្ញុំថាពិបាកណាស់មួយរយៈនេះគាត់កើតអីមិនដឹងមួយថ្ងៃគឺតំណំខ្ញុំទៅហូបបាយទៅសពហ៊ីងបាត់មុខមួយផ្លែតក៏មិនបានមុននេះបានទេមកបញ្ជាឲ្យទៅហូបបាយនៅផ្ទះមកឲ្យគាត់ធ្វើគ្រូខ្ញុំស្លាប់មិនខានជួនកាលខ្ញុំចង់ដកដង្ហើមខ្លះក៏មិនបាន ចង់ដកដង្ហើមមែនទេមានអីពិបាកទៅចាំបងជួយឯង ប៉ិតដែរម៉ាក់បងទុកឲ្យខ្ញុំកាន់វិញម៉ាក់ចង់មកឈរចាំខ្ញុំធ្វើអីប្រយ័ត្នផ្ដាសាយទៅ ដឹងថារងាល្អហើយមិនពាក់ខោអាវក្រាស់ក្រាស់ម៉ាក់ខ្លាចកូនផ្ដាសាយ អរគុណអ្នកម៉ាក់ រវល់ទៅសពពេញមែនទេសន្យាថាមកហូបបាយជាមួយម៉ាក់ហើយក៏បាត់ស្មោលទៅ សុំទោសអ្នកម៉ាក់លើកក្រោយលែងហ៊ានហើយ មិនពាក់ព័ន្ធនឹងហុយមើយទេខ្ញុំសូមឲ្យគេទៅសពភីងកំដៅហ្វាងហ្វាង មែនហើយរបស់ទាំងនេះបងធំទិញឲ្យខ្ញុំមិនអស់មកកាក់ទេ ហើយយ៉ាងម៉េចហូបបាយរួចហើយនៅម៉ាក់ទុកស៊ុបនឹងត្រីឲ្យមួយកំណាត់ ហូបជាមួយបងធំរួចហើយតែយ៉ាងណាក៏ត្រូវហូបស៊ុបរបស់ម៉ាក់ដែរបាយបងធំ បាយកាត់អីដឹងថាជិះលេងបានជួបហើយសោកស្ដាយមែនទេ ម៉ាក់ឯងប្រាប់ឯងហើយអី កណ្ដាលខ្ចប់ភ្លើងមិនចិត្តនោះទេតែក៏ព្រួយអីខ្ញុំមិនទាន់ប្រាប់ប្អូនទេ ចង់ជេរក៏ជេរចុះ ប្រកាសហើយដូចជាមនុស្សស្រីអាត្មានិយមពីមុនដណ្ដើមប្តីគេសូម្បីតែកូនស្រីគេក៏ដណ្ដើមទៅទៀតដែលបាក់ខ្ញុំលំបាកជាតិនេះអ្នកស្រីសងមិនអត់ទេ យើងមិនបានប្រាប់ថាចង់ដណ្ដើមកូនស្រីគេពេលវេលាយើងជាមួយហុយមើយនៅសល់តិចហើយមកហាមយើងទៀតធ្វើអី អ្នកស្រីគឺថាតាមរកគ្រប់ពេលវេលានាំគេទៅដល់ទីកន្លែងនោះឲ្យហូបបាយជាមួយនឹងអ្នកស្រី3ពេលហើយថាទូនាទីចុងក្រោយរបស់ម្ដាយ ហើយឯងឲ្យយើងធ្វើយ៉ាងម៉េចយើងព្រមទទួលកំហុសហើយយើងលុតជង្គង់ឲ្យម៉ាក់ឯងរួចហើយអ្វីដែលធ្វើដើម្បីហុយមើយបានយើងធ្វើអស់ហើយ សរុបទៅទាំងអស់នេះនៅតែអាត្មានិយមដដែលបានអ្នកស្រីស្រឡាញ់ហុយមើយពិតមែននោះមិនត្រឹមតែរកវិធីជួបមុខគេប៉ុណ្ណោះទេគឺត្រូវតែរកវិធីជួយកសាងជីវិតរបស់គេផងហើយហុយមើយអាយុ20ឆ្នាំជាងហើយគ្មានភាពអត់ធន់គ្មានគោលដៅនៅក្នុងឆាកជីវិតអីសូម្បីតែបន្តិចសំណាងដែលមានម្ដាយដូចជាអ្នកស្រីជួយចិញ្ចឹមមិនបាច់ខ្វល់អំពីរឿងរស់នៅហូបចុកតែពេលបែកគ្នាលែងមានទីពឹងហើយអ្នកស្រីចង់ឲ្យគេធ្វើយ៉ាងម៉េចទៅ អ្នកណាថាយើងមិនធ្លាប់គិតយើងចង់ឲ្យគេធ្វើពេទ្យចិនតែគេព្រមទេ និយាយតាមត្រង់ខ្ញុំថាគេនោះមានទេពកោសល្យផ្នែកនេះម្យ៉ាងទៀតខ្ញុំដឹងថាគេលួចនាំអ្នកជំងឺខ្ញុំទៅរកពេទ្យចិនដោយអ្នកស្រីដែរគេមិនបានប្រាប់ទេ គេ គេមិនហ៊ានប្រាប់អ្នកស្រីស្រាប់ទៅហើយបើសិនជាអ្នកស្រីដឹងហើយពិតជាពិបាកនឹងបង្ខំគេឲ្យរៀនពេទ្យចិនដល់ពេលនោះអ្នកស្រីត្រួតមិនបានទៅសពពេញទេ គេគិតបែបនេះពិតមែនទេគេមិនចូលចិត្តឲ្យយើងត្រួតអី ប្រាប់តាមត្រង់អ្នកស្រីជាម្ដាយដ៏ល្អឬមួយក៏អត់នោះគឺវាស្រេចទៅលើអ្នកផ្សេងគិតតែខ្ញុំហ៊ាននិយាយខ្លាំងៗថាអ្នកស្រីជាពេទ្យដ៏ល្អម្នាក់កុំថាខ្ញុំបណ្ដៅអីណាបានអ្នកស្រីពេញចិត្តក៏យកហុយមើលទៅធ្វើជាកូនសិស្សទៅពេលទទួលគេជាសិស្សហើយក៏ផ្ទេរវិជាឲ្យទៅគេទៅបែបនេះទី1គឺជួយហុយមើលឲ្យខ្លាយទៅជាមនុស្សចាស់បានហើយទី2អ្នកស្រីនៅជាមួយនឹងគេជួបមុខគ្នាបានទៀតផងខ្ញុំទៅសិនហើយណា ហ
ធ្វើអីមិនតាន់គេងទៀតអី តើបហូបស៊ុបអ្នកម៉ាក់អស់ពីចានធំបើចូលគេងភ្លាមស្អែកមុខហៅមិនខានទេ កំពុងមើលអី អូសាខាត្រូវរៀនសកលបងធំប្រាប់ម៉ាក់ឲ្យមែនទេ ប្រាប់ហើយគេប្រាប់ថាកូនព្រមរៀនពេទ្យចិនថែមទាំងតាំងចិត្តទៀត បងធំនិយាយត្រូវខ្ញុំមិនមែនកូនក្មេងបើមិនព្រមរៀនអាជីពថ្ងៃក្រោយខ្លាចជាអ្នកសុំទានមិនខានទេខ្ញុំពូកែសួរបងធំមិនបានគាត់ជាដុកទ័រថែមទាំងពិសោធន៍ថ្នាំប៉ុន្តែចំពោះថ្នាំចិនខ្ញុំចាប់អារម្មណ៍បន្តិច ពីមុនមិនព្រមរៀនពេទ្យចិនព្រោះខ្លាចម៉ាក់ត្រួតកូនមែនទេ មែនហើយនៅផ្ទះធ្វើកូនស្រីក៏ត្រូវម៉ាក់ត្រួតទៅហើយកុំប្រាប់ថាពេលទៅធ្វើការក៏ត្រូវឲ្យអ្នកម៉ាក់ត្រួតទៀត ម៉ាក់កាចដល់ថ្នាក់ហ្នឹងហីហេតុអីមិនថាខ្លួនឯងខ្លាចលំបាក អញ្ចឹងខ្ញុំត្រូវសុំឲ្យម៉ាក់ជួយបង្រៀនហើយសម័យនេះចង់ធ្វើពេទ្យចិនក៏ត្រូវរៀនឲ្យចប់សាកលសិនខ្ញុំត្រូវត្រៀមប្រឡងចូលសាកលផងដែរ បែបនេះល្អបំផុតកូនស្រីម៉ាក់ចេះគិតហើយអ្នកជាម្ដាយត្រូវតែគាំទ្រ ប៉ុន្តែម៉ាក់យើងត្រូវសន្យាគ្នាសិនទី1នៅគ្លីនិកម៉ាក់ជាគ្រូខ្ញុំជាកូនសិស្សម៉ាក់ហាមលូកលាន់ជីវិតឯកជនទី2ចេញពីធ្វើការខ្ញុំចង់ទៅណាម៉ាក់ហាមរវល់ទី3ហាមបង្ខំខ្ញុំមកហូបបាយនៅផ្ទះរាល់ថ្ងៃ អូខេតើតានីងឈប់ត្រួតហើយ អរគុណអ្នកម៉ាក់ ម៉ាក់ក៏ឲ្យកូនសន្យាដែរទី1ហាមចាយវាខ្ជះខ្ជាយទី2ហាមធ្វើមនុស្សអត់បានការធ្វើបានទេ ខ្ញុំធ្វើបានកុំបារម្ភអីលើកនេះត្រូវជោគជ័យហាមបរាជ័យពេលនេះម៉ាក់លើកគ្លីនិកឲ្យខ្ញុំបានហើយ អូនមើលអី មើលសភាពខ្លួនឯងអាក្រក់មើលណាស់សភាពខ្ញុំបែបនេះយប់នេះទៅរកប៉ាម៉ាក់បំចាំមិនទេ មុខមាត់អូនទៅជួបម៉ាក់ប៉ាបងបានមើលចុះមុនស្នេហ៍ខ្លាំងយ៉ាងនេះ បងក៏ហើយ បងនិយាយការពិតមិនដែលឮទេថាកមុំអ៊ូហ្វីសមានមុនស្នេហ៍ខ្លាំងតាំងពីថ្ងៃបងស្គាល់អូនបងលងស្នេហ៍អូនរាល់ថ្ងៃ សម្ដីផ្អែមមែនឈប់និយាយហើយទៅមើលខោអាវវិញ មើលខោអាវធ្វើអីបងនាំអូនមកទីនេះព្រោះចង់ឲ្យរង្វាន់បុគ្គលិកឆ្នាំតោះ បងនាំទៅរើសកាដូដល់ឈុតនេះមើល អូខេ បងជួយកាន់កាបូបឲ្យ ចាអរគុណខ្ញុំសំលើឈុតមួយនេះបន្តិច បានអញ្ជើញខាងនេះ លោកជីង ដុកទ័រវិនសារណាស់សមជាមួយនាងណានាងមានរសនិយម អរគុណ ខ្ញុំស្រាប់ផ្សាយការធ្វើការរបស់នាងចង់មកធ្វើការនៅឯជៀនវ័យដែរទេនាងនឹងជាមួយចវាយដែលមានអារម្មណ៍ប្រែប្រួលគ្មានអារម្មណ៍ថារងសម្ពាធទេ សុំទោសផងខ្ញុំមិនចាប់អារម្មណ៍ខ្ញុំមានការទៅសិនហើយ មានកាយ អ្នកសូមការផ្ញើរូបឲ្យលោកតាមអ៊ីមែលហើយជួយសម្ដែងល្ខោនឲ្យហើយមានទាំងសារស័យនិងផុសតាំងឡើងបញ្ជីបានហើយ ខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េចហើយ យើងវិលចូលបញ្ជីឲ្យហើយចង់បានទិន្នន័យបន្តឲ្យឆាប់បំផុត មិនទាន់ទៅវិញទេ តែឥឡូវហើយ បងមានការមែនទេ មកមើលថាអូនទៅវិញហើយនៅហើយនេះកៅបែកទៅហើយមិនក៏បិទប្រើទៀត បាយប៉ុណ្ណឹងនៅប្រើកាតខ្ញុំស្ដាយទើបបិទកៅប្រើបន្ត មិនចាំបាច់សំចៃដល់ម្លឹងទេបែកទៅហើយចោលទៅចាំបងទិញអាថ្មីឲ្យយ៉ាងម៉េចទៅបានហើយនៅ ខ្ញុំចង់ទៅដូរខោអាវទៅផ្ទះសិន បាននៅមានពេលបងទៅទទួលអូននៅផ្ទះម៉ោង 7 យប់ យងសិនអាក្រក់មើលទេ ស្អាតណាស់
លោកប៉ាច្បាស់ជាសរសើរថាបងភ្នែកមុត ជាការពិតទេ ពិតណាស់ បងចាំមកផ្លែនខ្ញុំទៅដូរស្បែកជើងសិនទៅបានហើយ ហេតុអីកៅបែកមកនៅទីនេះទៀតបងចោលក្នុងធុងសម្រាប់ office អូនហើយតើ បងចាប់បានទៀតហើយ តើវាមានអ្វីពិសេសទៅបែកហើយយកកៅមកបិទបោះចោលហើយអូនទៅរើសយកមកវិញ បងចាំកៅនេះមិនបានទេអញ្ចឹងបងចាំបានទេមានយប់មួយនោះអូនស្រូតធ្វើរបាយការណ៍ប្រចាំខែឲ្យបង ចាំបានអូនហត់ឡើងខ្យល់គោ ការពិតពេលនោះពេលអូនទទួលសារដំបងបងហើយអូនចង់ទៅឆុងកាហ្វេមកផឹងតែពេលអូនក្រោកឡើងស្រាប់តែខ្យល់គើពេលបានទទួលសារទី2របស់បងទើបអូនដឹងខ្លួនពេលអូនដឹងខ្លួនទើបដឹងថាកៅបែកទៅហើយព្រោះតែកៅមួយនេះជាលើកដំបូងដែលបងឆុងកាហ្វេឲ្យអូនផឹងទើបអូនមិនដាច់ចិត្តចោលវា អូនប្រាប់ថាបានទទួលសារទី2ទើបអូនដឹងខ្លួនបានន័យថាអូនខ្យល់គោឡើង3ម៉ោង មែនហើយពេលអូនដឹងខ្លួនក៏បញ្ញាប់ធ្វើរបាយការណ៍ឲ្យបង ខ្យល់គោព្រោះតែរាងកាយទ្រាំទ្រមិនរួចរោងចក្រឱសថមិនមែនជារបស់អូនហេតុអីប្រឹងប្រែងយ៉ាងនេះគិតថាខ្លួនឯងជាគ្រឿងចក្រ តែអូនប្រឹងប្រែងមិនមែនព្រោះរោងចក្រឱសថតែអូនធ្វើដើម្បីបងប្រាប់ថាប៉ាបងមិនឲ្យភាពសំខាន់អូនចង់ពិសោធន៍ឲ្យគាត់ឃើញថាគាត់មើលបងខុសតាមពិតកូនប្រុសរបស់គាត់ជាមនុស្សពូកែតែគាត់មិនដែលឲ្យឱកាសបង អរគុណណាស់ បងខ្លាចទេយើងមិនទៅហូបបាយខ្លាចប៉ាម៉ាក់បងខឹង ទៅយឺនរឹតតែមិនល្អហូបបាយជាមួយលោកប៉ាអ្នកម៉ាក់ពេលណាក៏បានតែយើងមានធុរៈសំខាន់ជាងនេះត្រូវធ្វើសង្ស័យមានអ្នកខ្លះឃ្លានហើយអញ្ចឹងយើងដូរកៅអៅហើយទៅហូបបាយសិនទៅ អូខេអូនសុំទៅងូតទឹកសិន ណែផឹកទៅតនៅក្តៅ វ៉ាវទឹកមានកូគីអាំងជូបើឈាមបំពន់ភ្នែកអរគុណអ្នកម៉ាក់ ត្រូវហៅអ្នកគ្រូមិនអញ្ចឹងអី បើឲ្យអ្នកគ្រូខ្ញុំត្រូវលើកជូនម៉ាក់ពិសា ដឹងជាការល្អហើយយ៉ាងម៉េចមានអីមិនយល់ត្រង់ណាឬអត់ អូខេបើមិនយល់ទេចាំខ្ញុំទៅសួរអ្នកគ្រូ អត់ត្រូវហើយពីថ្ងៃទៀតខួបកំណត់អ្នកម៉ាក់ហើយ ឮថាមានកដោធំឲ្យម៉ាក់មែនទេ ដើមឡើយចង់ទិញខ្សែកពេជ្រជូនម៉ាក់តែលុយសន្សំដែលមានទុកបង់សាលា ហ
បានជាកូនចង់គូររូបដោយកាលពីក្មេងយកកដាស់មកគូខ្សែកពេជ្រឲ្យម៉ាក់មែនទេ No លើកនេះខ្ញុំទិញរបស់ផ្សេងឲ្យធានាថាពេញចិត្ត សាក់និយាយទៅ ណែម៉ាក់តាំងចិត្តស្ដាំថ្នាំជីគូមានគុណសម្បត្តិបំបត្តិក្តៅក្នុងបំបត្តិឈឺផងដែរតូខូជួយបំបត្តិខ្យល់ក្តៅបំបត្តិក្អួតបានយិនសិនវែងបើឈាមសម្រាប់តលរយៈភាពធានបែជូបើលំពេងធ្វើឲ្យត្រជាក់ គ្រាន់បានណាស់តើ ប្រកាសណា កុំប្រាប់ណាថាប៉ុណ្ណឹងអស់ហើយ មិនមែនទេចាំខ្ញុំសូត្រគុណសម្បត្តិថ្នាំឲ្យស្ដាប់ចំនួនស្មើអាយុម៉ាក់ ល្អម៉ាក់ចាំស្ដាប់ឆាប់សូត្រទៅ ម៉ាក់តាំងចិត្តស្ដាំការជីនអ៊ីងជួយបើថ្លើមស៊ឺមកជឺបណ្ដេញពឹសចុងក្រោយធានឈីបន្ថយការឡើងឈាមចង់អស់ហើយ ហេតុអីរាប់ទៅរាប់មកមានតែ30មក មុននេះខ្ញុំប្រាប់រួចហើយម៉ាក់អាយុប្រហែលក៏សូត្រប៉ុណ្ណឹងមើលយ៉ាងណាក៏អ្នកម៉ាក់ខ្ញុំអាយុដូច30ដែរ សំដីផ្អែមមែន ជូនពរអ្នកម៉ាក់រីករាយថ្ងៃកំណើតចាំដល់ថ្ងៃពិតចាំថាម្ដងទៀត កូនឆ្លាត អ្នកអូនសម្លាញ់ អរគុណណែទុកឲ្យហុយមើយគេចូលចិត្តហូបហាកៅហាងនេះណា អ្នកមីងកុំកំណាញ់អីហុយមើយអាចមិនមកក៏ថាបាន គេប្រកាសជាមកព្រោះគេគ្រាន់តែទៅចុះឈ្មោះរៀននៅសាកលវិទ្យាល័យលើកនេះគេយកមែនតែនត្រូវតែយកចិត្តគេខ្លះ ត្រូវហើយគេមានទេពកោសល្យបើសិនជាហ៊ុយមើយបានជោគជ័យប៉ានឹងលើក clinic ឲ្យគេមើលខុសត្រូវហើយ ប្រសើរណាស់ខ្ញុំនឹងបានចូលនិវត្តន៍ បើលោកតាអ្នកមីងចង់ចូលនិវត្តន៍ហើយតាមពិតលើក clinic ឲ្យខ្ញុំក៏បានដែរ ឯងហ្នឹងហ៎ មិនបានទេយ៉ាងណាខ្ញុំក៏នៅជួយ clinic ប្រហែលជា 6-7 ឆ្នាំហើយដឹង មើលឯងចុះជួយការងារនៅ clinic យូរប៉ុណ្ណាក៏មិនដឹងផងឲ្យតាលើក clinic ឲ្យឯងមើលខុសត្រូវយ៉ាងម៉េចបានទៅ ពិតមែនហើយ សំណាងហើយដែលយើងនៅមានចៅស្រីបង្កើតម្នាក់យើងនឹងបានសម្រាកយ៉ាងសប្បាយចិត្ត លោកតានិយាយអីខ្ញុំទេត្រកូលសង្ឃហុយមើយត្រកូលជាងទេ លោកប៉ាបើសិនជាហុយមួយមិនមែនជាកូនស្រីអាឈីវប៉ាមិនលើក clinic ឲ្យគេទេ អេមិនមែនចៅយើងលើក clinic ឲ្យគេយ៉ាងម៉េចបានទៅឯងនេះចប់មែន បាត់មាត់ទៅ មិនចាំបាច់ទេនេះមិនមែនជារឿងទូចតាចឡើយបងត្រូវតែសួរប៉ាឲ្យដឹងរឿងប៉ាបើហុយមួយមិនមែនជាកូនស្រីអាឈីវតែជាកូនស្រីខ្ញុំ ស្អីគេនិយាយស្អីអ្នកណាកូនអ្នកណាមិនមែនកូនអ្នកណា គ្មានអីទេប៉ាគាត់និយាយលេងទេ និយាយលេងស្អីទឹកមុខមិនដូចនិយាយលេងទេមានរឿងអីកើតឡើងទៅ ការពិតទៅ បានឲ្យទៅឲ្យខ្ញុំនិយាយដើមឡើយខ្ញុំគិតថាចាំពីថ្ងៃទៀតឲ្យដល់ថ្ងៃកំណត់ខ្ញុំសិនចាំនិយាយរឿងជាតិកំណត់ហុយមើយប្រាប់ ជាតិកំណត់ស្អីទៅ ហុយមើយមិនមែនកូនស្រីខ្ញុំគេជាកូនស្រីម៉ាក់តង់ អាមិនក៏ខ្លាចជាបែបនេះមិនក៏ខ្លាចជាបែបនេះ គឺកំហុសរបស់ខ្ញុំដែលខុសតែម្នាក់ឯង រឿងវាវែងឆ្ងាយណាស់ចាំខ្ញុំនិយាយប្រាប់តាមក្រោយ ម៉ាក់ប៉ាលោកតាបងចដូនមួយ ហុយមើយ សុំទោសដែលខ្ញុំមកយឺនហូបឆ្អែតហើយហ៎ មិនតាន់ឆ្អែតទេម៉ាក់ទុកឲ្យកូនហាកៅ អរគុណអ្នកម៉ាក់ យ៉ាងម៉េចដែររលូនល្អទេ អូខេល្អណាស់ខ្ញុំបាន DNA លោកតានិងអ្នកម៉ាក់ថែមទាំងមានម្ដាយបង្កើតយកចិត្តទុកដែរលោកតា clinic លើកឲ្យខ្ញុំមើលខុសត្រូវចុះម៉ាក់តើតើយើងពីអ្នកម្ដាយកូនចិត្តតែមួយសួរជាមួយគ្នា មិនមែនម្ដាយកូនគ្នាផងចិត្តតែមួយស្អីនាងទៅរួមចិត្តជាមួយម៉ាក់តង់វិញទៅ ថាម៉េចខ្ញុំជាមួយម៉ាក់តង់យ៉ាងម៉េច យើងថានេះ ណែស៊ីជីនកុំប្រាប់ណាថាខឹងរឿងហាក់កៅកុំទៅជិបរៀបដា បងចដូនមួយចង់ហូបហាក់កៅសោះខ្ញុំឲ្យបងហូបចុះអូយសុំទោសមាត់បងអត់លៀប នាងគិតថាយើងចង់ហូបហាក់កៅឡើងញ័រខ្លួននេះយើងនិយាយពី clinic នឹងលោកតាចិញ្ចឹមកូនស្រីអ្នកផ្សេង free ឡើងយូរថែមទាំងចង់លើក clinic ឲ្យទៀតលោកតាចេះគិតដែរទេ បងនិយាយអីខ្ញុំមិនយល់សម្ដីបងទេ អ្នកមីងចង់លាក់ទៀតធ្វើអីថ្ងៃណាមួយគង់តែនិយាយហុយមើយមិនមែនជាកូនស្រីមីងទេគេជាកូនស្រីម៉ាក់តង់ថ្ងៃណាមួយគេគង់តែដឹងទេ ហុយមើយស្ដាប់ម៉ាក់និយាយសិនទៅកូនស្ដាប់ម៉ាក់ណា ម៉ាក់អ្នកជាម្ដាយខ្ញុំហ៎បើបងចដូនមួយមិនប្រាប់ខ្ញុំមួយជីវិតខ្ញុំនេះប្រហែលមិនដឹងទេថាអ្នកមិនមែនម្ដាយខ្ញុំ ណែវាមិនមែនអញ្ចឹងទេម៉ាក់ចង់ប្រាប់កូនពីថ្ងៃក្រោយណា ពីថ្ងៃក្រោយ
អ្នកធ្វើហួសហេតុទៅហើយខ្ញុំជាមនុស្សមិនមែនសត្វចិញ្ចឹមអាឡូ វីវ៉ូហើយហុយមើលបាត់ទៅហើយយើងតាមរកគេមិនឃើញទេគេបិទទូរស័ព្ទទៀតមុននេះគេខឹងខ្លាំងណាស់ឯងថាគេឆេឆាគិតខ្លីឬអត់ហា កុំអាលភ័យស្ដាប់ខ្ញុំសិនទៅខ្ញុំអាចដឹងថាគេនៅឯណាពីមុនពេលដែលហុយមើលអារម្មណ៍មិនល្អគេតែងតែមកទីនេះខ្ញុំថាគេប្រហែលជានៅទីនេះ ហុយមើលនៅទីនេះឬអត់កូនចេញមករកម៉ាក់បន្តិចទៅម៉ាក់មករកហើយហុយមើលកូននៅណាហុយមើលនៅណាហុយមើល បានហើយគេចង់គេចពីអ្នកស្រីហើយយ៉ាងម៉េចក៏គេមិនមកដែរ ហុយមើលចង់ស្អប់យើងក៏យើងព្រមតែគេកិច្ចទៅបែបនេះបើមានរឿងអ្វីកាត់ឡើងយើងមិនបានជួបគេទៀតយើងគិតធ្វើយ៉ាងម៉េច គេកំពុងតែខឹងគេចទៅក៏មិនចម្លែកដែរ អាក្រក់មកពីយើងអាត្មានិយម ដឹងជាការល្អហើយហុយមើលរត់ទៅអ្នកស្រីមកខឹងមិនបានទេទៅអ្នកស្រីបោកឡើង20ឆ្នាំបានអ្នកស្រីវិញអ្នកស្រីខឹងដែរទេ យើងជាអ្នកធ្វើគ្រួសារឯងបែកបាក់យើងមិនអោយម៉ាក់ឯងមកជួបប៉ាឯងនឹងហុយមើលកម្មតាមផ្ដន្ទាយើងហើយកូនស្រីដែលយើងស្រឡាញ់បំផុតរត់បាត់ហើយតើឲ្យយើងរស់នៅយ៉ាងម៉េច ទោះជាហុយមើលមិនមែនជាកូនបង្កើតរបស់អ្នកស្រីតែពួកយើងសុទ្ធតែដឹងថាអ្នកស្រីស្រឡាញ់គេនៅក្មេងសុខភាពទន់ខ្សោយកូនតបានអ្នកស្រីយកចិត្តទុកដាក់គេក៏គ្មានថ្ងៃនេះដែរស្ងប់អារម្មណ៍ទៅហ៎អ្នកស្រីកាត់អីណាអ្នកស្រីអង្គុយសិនទៅយឺតមិនអីទេយើងគ្រាន់តែបារម្ភពីហុយមើលឯងជេរត្រូវហើយយើងតាមចិត្តគេជ្រុលពេកយើងមិនដែលគិតទេថាគេមានអារម្មណ៍យ៉ាងម៉េចខ្លះគេចង់បានអីខ្លះគិតតែបង្ខំឲ្យគេរៀនពេទ្យចិនតាមពិតគេមិនចង់រៀនពេទ្យចិនព្រោះតែខ្លាចយើងត្រួតសំណាងដែលឯងទឿនសតិគេទើបគេសម្រេចចិត្តព្រមរៀនពេទ្យចិនប្រាប់តាមត្រង់នេះជាវិជាល្អបំផុតចំពោះប្អូនស្រីតែដែលខ្ញុំឲ្យអ្នកស្រីយកគេធ្វើជាកូនសិស្សកុំប្រាប់ឲ្យគេដឹងមិនចឹងគេគិតថាខ្ញុំរួមដៃឲ្យគេខឹងខ្ញុំម្នាក់ទៀតយើងធូរហើយទៅរកបន្តទៀតទៅ ហើយបានជិះមកឈរកន្លែងនេះ គ្រប់គ្នាលើលោកនេះបោកខ្ញុំគ្មានអ្នកណានិយាយការពិតជាមួយខ្ញុំពួកគាត់ប្រាប់ថាដឹងតែមិនដែលដឹងអ្វីឡើយខ្ញុំចង់បានអ្វីចង់ធ្វើអីមិនដែលមានអ្នកណាដឹងជីវិតខ្ញុំត្រូវបានរៀបចំរួចហើយលើលោកនេះគ្មានអ្នកណាបារម្ភពីខ្ញុំទេគ្មានអ្នកណាខ្វល់នឹងខ្ញុំ លេខជិះមួយមានអីកើតឡើង ខ្ញុំមិនដឹងថាគួរធ្វើយ៉ាងម៉េចខ្ញុំដឹងត្រឹមថាអារម្មណ៍ខ្ញុំមិនល្អព្រោះគ្រប់គ្នាបោកខ្ញុំជាមនុស្សមិនមែនសត្វចិញ្ចឹមពួកគាត់ធ្វើជាមួយខ្ញុំបែបនេះយ៉ាងម៉េចបាន ហ
ដុកទ័រអូកើតអីឬអត់ គ្មានអីទេយកមិនដេញមិនឆ្អែតបន្តទៀត ដុកទ័រវិនក៏នៅដែរ មករកខ្ញុំ ត្រូវហើយឯកសារដែលខ្ញុំចង់បានលោកអានហើយនៅ អូមិនទាន់អានទេបើលោកចង់អានក៏អានទៅចុះ អរគុណ យ៉ុងសិននេះលកាបង ភ្លេចជាមួយអូនសោះ ពូកែភ្លេចមែន មើលរំខានអូនធ្វើការទេ សំទោសផងមុននេះយើងនិយាយគ្នាដល់ណាហើយក ុំថាខ្ញុំចេះដឹកអីណាយប់មិញនាងជាមួយនឹងយងសិននោះមានអ្វីកើតមែនអូយមិនក៏ខ្លាចជាបែបនេះ ពួកយើងធំអស់ហើយរឿងបែបនេះវាធម្មតាទេ នាងមិនទាន់ស្គាល់គេច្បាស់ផងសមនឹងឲ្យនាងស្រឡាញ់ឬអត់នោះបានជានាងប្រគល់ឲ្យគេទាំងអស់ត្រង់ចំណុចនេះខ្ញុំគិតថាវាមិនសមជានាង ព្រោះខ្ញុំគិតថាយ៉ុងសិនស្រឡាញ់ខ្ញុំខ្លាំង នាងដឹងរឿងរបស់គេច្បាស់ប៉ុណ្ណាចង់បោកអ្នកណាម្នាក់វាមិនពិបាកនោះទេ យ៉ុងសិនល្អយ៉ាងនេះគេមកបោកខ្ញុំធ្វើអី ហើយរឿងស្នេហានាងជាមនុស្សបត់ចត់ការរៀននៅសាកលវិទ្យាល័យនាងធ្លាប់ប្រាប់ថានាងស្រឡាញ់ប្រុសម្នាក់ខ្ញុំឲ្យនាងទៅសារភាពស្រឡាញ់តែនាងប្រាប់ថាសូមមើលបន្តិចទៀតទៅនាងបត់ចត់ណាស់មើលទៅមើលមករៀនដល់ចប់ហើយគេក៏ទៅបាត់នាងមិនទាន់សារភាពផងចុះហេតុអីថ្ងៃនេះស្រាប់តែខ្លាចជាស្រីចិត្តងាយបែបនេះវាចាញ់ប្រៀបគេណា ហេតុអីក៏និយាយពីសម័យនៅរៀនលោកកើតអីខ្លាំងឬអត់ អត់ទេខ្ញុំមិនកាត់អីទេ ដុកទ័រអូ លោកចង់យ៉ាងម៉េច លោកសំដៅលើអីទៅ សំដៅលើជិនលីងលោកចង់យ៉ាងម៉េចលោកបោកនាងបែបនេះមិនបានទេណាលោកចង់បោកនាងដល់ពេលណា មិនក៏ដឹងថាខ្ញុំបោកនាង បែបនេះហើយគឺបោកនាងបើនាងដឹងថាលោកមិនបានស្មោះត្រង់ជាមួយនាងទេនាងនឹងខូចចិត្តប៉ុណ្ណាទៅខ្ញុំមើលទៅគឺនាងគិតមែនតើណាលោកកុំយកអារម្មណ៍របស់នាងមកលេងសើច សម្រាប់ថារឿងយើងទាំងពីរលោកកុំរវល់ល្អជាង ហើយជុងសិនណាលោកមិនតន់តបខ្ញុំទេណាខ្ញុំសួរថាលោកចង់យ៉ាងម៉េចខ្ញុំស្គាល់ជាលិញច្រើនឆ្នាំខ្ញុំធ្វើមិនដឹងមិនលឺយ៉ាងម៉េចទៅ លោកបានឃើញស្អីបានលឺស្អី សម្រាប់ថាលោកក៏ធ្វើជាមួយនាងបែបនេះណា មានរឿងអីទៅដុកទ័រអូយ៉ុងសិនលោកកាត់ស្អីរបស់លោក អត់ទេគ្មានអីទេ លោកមកតាមខ្ញុំមក ទៅណា តាមមក អូខ្ញុំទៅណាអើយអូចេញមកធ្វើស្អី ហេតុអីបានជាលោកឆេវឆាយបើគ្រប់គ្នាឃើញនឹងគិតថាលោកឆ្លោះគ្នាជាមួយយ៉ុងសិនព្រោះខ្ញុំ នាងឈ្គួតទៅដឹងមិនមែនជាកូនក្មេងតើឆ្លោះគ្នាធ្វើអី ខ្ញុំឃើញផ្ទាល់ភ្នែកខ្ញុំឃើញលោកឆ្លោះជាមួយនឹងគេ ទោះជាខ្ញុំឆ្លោះជាមួយនឹងគេព្រោះខ្ញុំមានបំណងល្អជាមួយនាងយើងជាមិត្តជិតស្និទ្ធនឹងគ្នាយើងជាដៃគូដ៏ល្អយើងស្គាល់គ្នាមកតាំងពីសម័យរៀនខ្ញុំមិនចង់ឲ្យនាងចាញ់បោកគេនោះទេ នេះលោកនៅមិនទាន់យល់ចិត្តខ្ញុំទៀតទេខ្ញុំមិនចង់បានមិត្តចិត្តដិតមិនចង់បានដៃគូដ៏ល្អតែខ្ញុំចង់មានមិត្តប្រុស នាងនឹងឲ្យដើមយល់នោះចង់មានមិត្តប្រុសមែនទេរើសតាមសបាយក៏រើសយកអ្នកដែលស័ក្តិសមជាមួយនាង រើសតាមសម្រួលទេលោកដឹងទេខ្ញុំអាយុប្រហែលហើយខ្ញុំចាំឡើងជាង10ឆ្នាំខ្ញុំឈប់ចាំហើយ ចាំស្អីគេជាង10ឆ្នាំចាំនៅណា មុននេះនិយាយពីប្រុសដែលខ្ញុំស្រឡាញ់ពេលរៀនអ្នកដែលខ្ញុំចាំជាង10ឆ្នាំគឺលោកនឹងហើយ នាងនិយាយពិត ជាង10ឆ្នាំមុននេះលោកតែនិយាយថាខ្ញុំជាមិត្តជាដៃគូលោកតែលោកមិនដែលដឹងទេថាខ្ញុំគិតយ៉ាងម៉េចលោកមិនដែលដឹងទេថាខ្ញុំត្រូវការអ្វី នាងប្រាប់ថាចាំខ្ញុំជាង10ឆ្នាំខ្ញុំមានអ្វីគួរឲ្យនាងស្រឡាញ់ទៅ ខ្ញុំមិនដឹងស្រឡាញ់គឺស្រឡាញ់ថែមទាំងល្ងងមិនព្រមប្រាប់លោកទៀតថែមទាំងជួយស្រីដែលលោកស្រឡាញ់ពីសោតថ្នាំអាឡែស៊ីស្បែកលោកធ្លាប់គិតចង់ពីសោតថ្នាំចាញ់បង្គាទេ ពាក់ព័ន្ធអីនឹងបង្គា ព្រោះតែខ្ញុំចាញ់បង្គាជាង10ឆ្នាំហើយដំបូងខ្ញុំគិតថាលោកល្ងីល្ងើតាមពិតលោកមិនដែលដឹងអ្វីទាំងអស់ដែលខ្ញុំនៅជាមួយលោកឡើងយូរគ្រួសារខ្ញុំបដូរប្រទេសខ្ញុំក៏មិនព្រមទៅជាមួយព្រោះខ្ញុំគាំទ្រលោកពេលនេះលោករៀបការមានគ្រួសារហើយ
ហើយចុះខ្ញុំសល់អ្វីត្រឹមខ្ញុំចាញ់បង្គាក៏លោកមិនដែលដឹងផងតែយ៉ុងសិនគេមិនដូចលោកទេតាំងពីទៅហូបបាយជាមួយគ្នាលើកដំបូងគេក៏សង្កេតដឹងថាខ្ញុំចាញ់បង្គាថែមទាំងបានទិញថ្នាំមកឲ្យខ្ញុំលាបលោកដឹងទេយប់ខ្លះខ្ញុំភ្ញាក់កណ្ដាលអាទ្រីនខ្ញុំឆ្លោះកញ្ចក់ខ្ញុំឃើញសភាពខ្លួនឯងទាំងហត់ទាំងចាស់ខ្ញុំមិនដឹងថាខ្ញុំធ្វើដើម្បីអ្វីពេលនេះខ្ញុំបានជួបអ្នកដែលស្រឡាញ់ខ្ញុំតែលោកបែរជាមកប្រាប់ឲ្យខ្ញុំប្រយ័ត្នគេតើលោកចង់យ៉ាងម៉េចជាមួយខ្ញុំទោះជានាងស្រឡាញ់នរណាម្នាក់នាងក៏ត្រូវមើលឲ្យឃើញនៅខាងក្នុងថាជាបរិសុទ្ធល្អឬអត់បើសូម្បីតែយ៉ុងសិនក៏មិនល្អបរិសុទ្ធល្អលើលោកក៏ប្រហែលជាដាច់ពូជអស់ហើយតែប្រុសអាក្រក់ខ្ញុំធ្លាប់ជួបរួចហើយនោះគឺជាងតុងជីនយ៉ាងម៉េចកាត់អីដឹងស្អីមកទៀតហើយមកនេះទៅចុងកាហ្វេបានជួបជាមួយនឹងដុកទ័រជូតែកុំបារម្ភអីខ្ញុំប្រាប់គេថាលោកថាំងមិនចូលចិត្តឲ្យអ្នកណានិយាយដើមកុំប្រុសគាត់ទេគេគឺជាមនុស្សកំសាកមិនហ៊ាននិយាយផ្ដេសផ្ដាសឡើយសង្ឃឹមថាអញ្ចឹងចុះហើយបានប្រាប់លោកប៉ាលោកហើយនៅប្រាប់ហើយតែមិនបានប្រាប់ថាដុកទ័រវិនជាខ្មាំងខ្ញុំមិនបានឲ្យផោះតាំងបែបនេះជើងខំធ្វើគឺ hot free ហើយខ្ញុំស្រឡាញ់ជាលីងពិតមែនឲ្យខ្ញុំធ្វើបាបនាងខ្ញុំធ្វើចិត្តមិនបានទៅលោកឲ្យទៅនៅនៃកម្រិតទី2ទៅជីងជាវ័យហើយលោកជឿថាប៉ាលោកខឹងផ្ទុះទៅហើយបើមិនរកប្រភេទឲ្យហើយទេប្រយ័ត្នពិបាកគាត់នឹងសង្ស័យលោកខ្ញុំមិនដឹងត្រូវធ្វើយ៉ាងណាទេបើមិនចង់ក្បត់មិត្តស្រីដែលស្រឡាញ់ឬសត្រូវលោកទៅសំដៅលើដុកទ័រអូនសាគិតមើលទៅទោះបីជាលោកមិនចាប់អារម្មណ៍រឿងនេះតែគេក៏មិនយល់ព្រមស្រួលដែរតើទៅគេនឹងខ្លាំមើលលោកមិនគួរឲ្យគេចាប់ចំណុចរបស់លោកបានទេត្រូវតែចាត់ការគេឲ្យបានលោកនិយាយត្រូវដុកទ័រអូជាអ្នកដឹងរឿងច្រើនបំផុតចាត់ការគេមិនពិបាកនោះទេតែចង់ឲ្យប៉ាជឿថាគេជាខ្មាំងវាទើបពិបាកអញ្ចឹងត្រូវជួយគ្នាគិត潛伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自禁。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。